ចាសសួស្តីលោកអ្នកនាងមនអ្នកស្ដាប់វិទ្យុខ្មែរពិភពលោកជាទីគោរពរាប់អានចាសថ្ងៃនេះនាងខ្ញុំខេរតនាសូមជូនកម្មវិធីផ្សាយរបស់វិទ្យុខ្មែរពិភពលោកសម្រាប់ថ្ងៃអង្គារ4កើតខែអាសាឆ្នាំរកានុប្បសាពុទ្ធសករាជ2577ត្រូវនៅថ្ងៃទី23ខែមិថុនាគ្រិស្តសករាជ2017ចាសលោកអ្នកនាងនិងមនអ្នកស្ដាប់ជាទីមេត្រីក្នុងការផ្សាយរបស់យើងខ្ញុំនៅថ្ងៃនេះលោកអ្នកនាងនឹងបានស្ដាប់ សេចក្តីថ្លែងរបស់លោកទូវិបុលប្រធានអង្គការសម្ព័ន្ធខ្មែរអាមេរិកកាំងនៃវេទិកាសាធារណៈមួយនាបណ្ណាល័យរីឆាតប៊ីតកាលពីថ្ងៃសៅរ៍ទី24ខែមិថុនាឆ្នាំ2017ស្ដីពីសកម្មភាពរបស់អង្គការនិងគោលដៅតទៅមុខទៀតតាមដោយនេតិសៀវភៅខ្មែររៀបរៀងដោយលោកសានសវិតនេតិសង្គមវិទ្យារៀបរៀងដោយលោកខេងខេមរៈតមកមាននេតិតន្ត្រីប្រចាំថ្ងៃ បន្តមកមាននេតិរឿងដើរខ្មែរគូដឹងរៀបរៀងដោយលោកនួនសុខវាងនេតិព្រះពុទ្ធសាសនារួចហើយបញ្ចប់កម្មវិធីផ្សាយថ្ងៃនេះដោយនេតិពីនេះពីនោះរៀបរៀងដោយលោកសាមសវិតជាប្រធាននេះសូមអញ្ជើញលោកអ្នកនាងស្ដាប់សេចក្តីថ្លែងរបស់លោកទូវិបុលប្រធានអង្គការសម្ព័ន្ធខ្មែរអាមេរិកកាំងនៅក្នុងវេទិកាសាធារណៈមួយនាបណ្ណាល័យ Richard Beat Crown Springfield Robert Junior កាលពីថ្ងៃសៅរ៍ទី24ខែមិថុនាឆ្នាំ2017ស្ដីពីសកម្មភាពរបស់អង្គការកន្លងមកនិងសកម្មភាពបន្តទៅមុខទៀតចាសសូមអញ្ជើញស្ដាប់ដូចតទៅ around May 2016.
member of Congress, the North Cambodian Congress. Upon Vietnam, Vietnam, Congress in the Roman, 30, Sansom. Sansom Congress, the North Vietnamese Congress. Chắc bà chưa chia sẻ, các địa bàn, bà chia sẻ sắp đây sẽ bảo bảo sức sai, trái kia chỉ mỗi nơi tây Việt Nam sửa sổ này. Because they have Congress of Vietnam, to engage with them. Và phải có bây giờ, và bóc tên là ảnh sử dụng công tên của tổ kỳ, cứ kiểu như flat rate của mình. Số yếu sẽ không phải như nào với nhé. Tại là bị dơ, tại sao ăn ở đó là cá phê, nên nếu bài nào mùi nào bị dọc phải, nó như rút chú cho tới, cho rút cho đi. Cái bị nó như bạn đây là, đấy, để nó sẽ không như bạn rồi. Lúc đi ra tầm lại cái đồ thái lấy, có thông văn thì dân được bài mà dân, chứ, có tầm cá phó sẵn lắm, không sao mà đó. Chứ sẽ hạt không như thế, đấy, thơ mình. Thank you.
Cambodia,